កាន់នេះគឺជីពងត្រីចេះហោះនៅស្រុកជប៉ុនចាជនជាតិជប៉ុនចូលចិត្តញ៉ាំណាស់ឲ្យបងប្អូនធ្លកឃើញត្រីនឹងអត់ចាមានប្រួយដូចជាស្លាបាក់សៃអញ្ចឹងហោះហើរនៅលើសមុទ្រទៅបងប្អូនជនជាតិជប៉ុនគាត់និយមញ៉ាំពងត្រីនេះជាមួយនឹងបាយសចាជាមួយស៊ូស៊ីឬក៏យកសាច់វាទៅញ៉ាំឆៃត្រីនឹងແມ່របស់វាមានឈ្មោះថា TW មានន័យថាត្រីហោះចា Flying fish ហើយមើលមុខអ្នកញ៉ាំនេះចាឆ្ងាញ់មែនតែនញ៉ាំញុំខ្춸តែម្ដងបងប្អូនអើយ អើយថ្ងៃនេះទៅក្រោយផ្ទះឃើញនាងពួនបងប្អូនអើយឡើងវិញហើយលាក់ខ្លួននៅគុំផ្កានេះហើយថ្ងៃនេះគឺថាងើបព្រលឹមឡើងនឹងអត់ឃើញស្វាមីនឹងខ្ញុំទេផែលជាទៅចំការទៀតហើយបងប្អូនអើយចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខណានៅប្រទេសជប៉ុនទៀតហើយចាថ្ងៃនេះអាកាសធាតុត្រជាក់មែនទេបងប្អូននេះភ្លៀងមួយមេទាំងព្រឹកតែម្ដងហើយយើងក៏លេខមើលទៅភ្នំមានពពកនិយាយថាដូចឋានសួគ៌អញ្ចឹងចាឡាងស្អាតអញ្ចឹងមក ចាអាកាសធាតុប្រឹកនេះគឺ13-14អង្សាចាយើងទាល់តែពាក់អាវរៀងក្រាស់ៗបន្តិចហើយយើងពាក់អាវសម្លីបើមិនចឹងទេគឺថាញ័រធ្ងៀមចារត់ចូលផ្ទះអត់ទាន់លើហើយបងប្អូនអើយចានេះអាកាសធាតុល្អហើយព្រលឹមឡើងដល់រោស្វមីនឹងខ្ញុំចាតាមពិតមកនៅនឹងចម្ការនេះសោះថ្ងៃនេះគាត់មកដាំអីគេនេះបងប្អូនមើលទាំងអស់គ្នាចាចានេះគឺជាមើមផ្កា கிர ាជូរ៉ាស៊ឺរបស់នឹងខ្ញុំ យឹងដាំតាំងពីឆ្នាំទៅហើយស្វាមីនឹងខ្ញុំក៏គាស់ឡើងដើម្បីដាំថ្មីម្ដងទៀតនៅកន្លែងផ្សេងចា៎នេះគឺជាទស្សនវិជ្ជានការពីយឹងដាំឆ្នាំមុនចា៎យឹងដាំជាជាចំពោះនឹងដើមផ្កា lavender ចា៎ហើយវាចាប់ដាំចេញកំពុំជាឯងបងប្អូននឹងខ្ញុំថតបានកាលពីខែ6ចា៎ចាប់ផ្ការនេះទាល់តែយឹងដាំចោលចា៎កប់មើមវាទៅក្នុងដីហើយរុំលងផុសរដូវរងាចា៎រហូតដល់ខែ3ខែ4វាចាប់ដាំចេញស្លឹកហើយវាចេញផ្កា ហើយវារីកនៅខែ6ខែ7ចាស្រស់ស្អាតមែនតேនមកបងប្អូននួយចាក្រោយពីផ្កានឹងរីកហើយចាយើងកាត់ផ្កាវាចោលបន្តែទុកដើមរបស់វាដើម្បីឲ្យវាទៅចិញ្ចឹមមើមចាទុកឲ្យស្លឹករបស់វាស្រោបយកពលືថ្ងៃដើម្បីទៅចិញ្ចឹមមើមហ្នឹងបៃកុំចាដើម្បីឲ្យវាផ្កាល្អនៅឆ្នាំក្រោយទៀតហើយបងប្អូនមើលណែយើងຕឹមតាចាប់ផ្ដើមកាត់វានៅខែ12នេះតែម្ដងហ៎បងប្អូនចាយើងទុកឲ្យវាធុំធាត់បៃកុំសិនអញ្ចឹងណា ចាស់ឃើញផ្កានេះហើយគឺនិកឃើញដល់ស្រុកខ្មែរដែរតើបងប្អូនចាស់ឃើញគេលក់អូហើយស្អាតស្អាតមែនតேនាងខ្ញុំស្រឡាញ់ណាស់ចាស់ចង់ទិញដាក់មែនតேនកាពីខ្មែងចាស់ស្លឹករបស់ផ្កា Gradio Rasa នេះគឺយើងយកវាទៅប្រើចាស់ដើម្បីក្របនៅលើគល់ដើមស៊ូឬក៏គល់ដើមពពាយរបស់យើងដើម្បីតុបភាពតិចចាស់កុំអោយវាតិចចាក់ពេកហើយកុំអោយវាងាប់អញ្ចឹងណាបងប្អូន តែដោយសារតាមានផ្្លៀងផងមានសន្សើមផងបងប្អូនចឹងឲ្យក្រួបផ្កាយើងគឺសើមតែម្ដងបងប្អូនអើយចាឡើងប្របိတ်ប្របាច់ហើយស្ព័មីនឹងខ្ញុំគាត់មកដាក់អញ្ចឹងណាបងប្អូនអើយចាឃើញផ្កាស្រលាញ់ឲ្យដាក់ឲ្យប្រពន្ធមើលទៀតចានេះមើមតូចតូចរបស់វានឹងគឺយើងប្រឡេះដើម្បីយកទៅដាក់នៅកឡែងផ្សេងទៀតណាចាឲ្យវាលូតលាស់ធំអញ្ចឹងទៅคล้ายជាមើមធំ ចាស់វាអាចនឹងចេញផ្កានៅឆ្នាំក្រោយជាមួយគ្នានឹងដែរក៏មិនដឹងបងប្អូនអើយចា៎នេះស្ព័មនៃខ្ញុំគាត់កាប់ដីកន្លែងហ្នឹងគឺអត់ព្យួរម៉ាស៊ីនទេចាគាត់កាប់ផ្ដាល់តែម្ដងតាំងពីយុគមិនស្លមិនចាគាត់អត់មានពេលធ្វើច្រើនជាងឲ្យកាប់ពីល្ងាចចាបលឹមឡើងនឹងគាត់មកធ្វើធ្នាលដើម្បីដាំចាកន្លែងនេះគឺចេញ mold រៀងការ៉េតែម្ដងបងប្អូនអើយហើយមានឆ្នោតពីរកដាលទៀតមិនដឹងជាដុះមកចេញ mold អីទេចាចាំមើលទាំងអស់គ្នាពេលផ្កានឹងដុះមកបង ចា៎នេះមិនដឹងចេញក្បាច់អីទេបងប្អូនអើយដូចប៊ុយតុងចុចវីដេអូមកទេចាជ្រុងហើយមានត្រេ២ទៀតណាបងប្អូនចាមិញលឺសូតឹបចារត់តមើលទៅឃើញផ្លែស៊ូជ្រុះចានេះវាចិតដុសមកបងប្អូនអើយវាចេញប្រឡោកមកហើយបាត់ហើយហ្នឹងហើយឡើងប្រេះចានេះចិតរួចរាល់ហើយបងប្អូនដាំផ្កា Gratiora សម្រាប់ឆ្នាំនេះហើយយើងចំណាយពេលនៅកន្លែងនេះចិត១ម៉ោងចាចិតដល់ម៉ោងធ្វើការលម្អ ចាសតោះបងប្អូនទាំងអស់គ្នាយើងត្រឡប់ទៅផ្ទះវិញហើយយើងទៅមើលនឹងពួននៅខាងក្រោយផ្ទះចាសយើងមកដល់ឃើញដើមមុំមីជីឥឡូវស្លឹកគេនេះជ្រុះក្រាលពេញដីអញ្ចឹងតែម្ដងចាសដោយសារភ្លៀងហើយចាសខ្យល់ស្ងួតអញ្ចឹងត្រូវតែភ្លៀងមកជ្រុះប្រោយប្រោយមកតែម្ដងចាសនេះនៅកំហងខ្លះខ្លះនៅលើដើមដែរបងប្អូនអើយហើយនឹងខ្ញុំអត់បានចាប់អារម្មណ៍ទេចាសនឹងខ្ញុំឃើញនឹងពួនមួយចាសនៅគុំផ្កាកន្លែងនេះឯង ហើយបើកមើលទៅលោកអើយចាហើយឡើងស្អាតតែម្ដងឡើងចែងពោះផ្កាឈូកចានេះដូចស្ពេកដោមអញ្ចឹងណាជាផ្កាហាបូតារបស់នាងខ្ញុំហើយតាមឡើងតាំងពីឆ្នាំទៅអាយុវែងរបស់គេបងប្អូនអើយឡើងវែងហើយអត់ងាប់ទេផ្កាហ្នឹងចាសុខចិត្តដោះឡើងដូចពស់អញ្ចឹងនេះឡើងវែងឡើង1ម៉ែត្រ2ម៉ែត្រតែដឹងបងប្អូនអើយចាអញ្ចឹងហើយក៏យើងហៅថានាងពួនហងទៅចាព្រោះអីយើងមើលអត់ឃើញហ៎ចាឡើងភ្ញាក់ផ្អើលបើកទៅឃើញឡើងស្អាតហ៎ ចានីផ្កាសសានកាដោយផ្កាកុលាបជូនបងប្អូនអើយអ្នកខ្ញុំស្រឡាញ់មែនតេជាប្រភេទផ្កាឈើហើយផ្កានេះត្រូវការជីច្រើនជាងផ្កាកុលាបទៀតចា៎ឥឡូវយើងទៅដល់ក្នុងផ្ទះចា៎ស្វាមីអ្នកខ្ញុំក៏ចូលចិត្តញ៉ាំទឹកដោះគោជាមួយនឹងរបស់មួយយ៉ាងជាពិសេសសម្រាប់សម្រស់សុខភាពចា៎ក៏ចង់ណែនាំប្រាប់បងប្អូនដែរចា៎ហើយក៏សូមអរគុណអតិថិជនរបស់ Melody Tokyo របស់អ្នកខ្ញុំចា៎ដែលគាត់បានទិញយកទៅប្រើប្រាស់នេះគឺជាប្រភេទ supplementary ចា៎ ប្រភេទคอลลาเจนជំនួយสุขภาพជំនួយសម្រស់ដែរចា៎នេះគាត់ជួយជិតញ៉ាំឲ្យពេលយើងទៅចង្ការហត់នឿយត្រូវពលឺថ្ងៃអីចឹងចាត្រូវកម្ដៅខ្លាំងអញ្ចឹងតែងតែញ៉ាំដើម្បីថែសុខភាពផងចាថែសម្រស់ផងចាបងប្អូនឃើញពណ៌ផ្កាឈូកនេះក៏ជំនួយសុខភាពហើយនឹងសម្រស់ដូចគ្នាចាមានคอลลาเจนហើយមានវីតាមីនក្នុងនឹងដូចគ្នា ចាននេះខ្ញុំយកមកឆុងជាមួយនឹងទឹកដោះគោស្រស់ទឹកអាហារជាបន្តិចទៀតស្វាមីនឹងខ្ញុំមកគាត់ចូលចិតញ៉ាំពីនឹងចាត្រៀមទឹកអាហារសម្រាប់គាត់ចាគេធ្វើអំពីស្មៅបាឡេបបបៃតងចាមានវីតាមីនច្រើនជាងបន្លែធម្មតាទៀតអ្នកណាគាត់ញ៉ាំបន្លែអត់គ្រប់ឬក៏គាត់ចង់ไดអែតសំរော့តងខ្លួនអីចាអត់បាយល្ងាចអីគាត់ឆុងតែមួយកញ្ចប់ទៅគឺគ្រប់វីតាមីនចាសម្រាប់បាយមួយពេលតែម្ដងហើយមានវីតាមីនចេញពីផ្លែឈើដែរ ចាំបន្លាយើងចង់អត់បាយលងាយដៃអេតចាំស្រក់កលោវិញអញ្ចឹងចាំឆុងតែមួយកញ្ចប់ទៅគឺជំនួសឲ្យបាយមួយពេលចាំមានវីតាមីនពីបន្លែផ្លែឈើគ្រប់សពតែម្ដងចាំជឹងឲ្យអត់បាក់កម្លាំងទេចាំជឹងឲ្យទោះបីជាយើងស្រក់កលោក៏យើងអត់ឆាប់ចាស់ដែរដោយសារតែវាមានកូលាជែនមានសម្បុកតិចកម្មក្នុងនឹងដែរចាំតោះនាំគ្នាទៅញ៉ាំពងត្រីហោះទាំងអស់គ្នាបងប្អូនចាំបងប្អូនដែលឃើញអត្រីហ្នឹងគឺមានប្រយុយឲ្យវែងដូចជាស្លាប់បាត់សៃអញ្ចឹង គេយកធ្វើងៀតចាឬក៏គេញ៉ាំពងវាជាមួយនឹងបាយណាបងប្អូនញ៉ាំបែបស៊ូស៊ីរបស់ជប៉ុនហើយមានរសជាតិឆ្ងាញ់មែនតេនហើយត្រីនឹងចាពេលដែលវាហោះគឺដោយសារតែវាភ្ញាក់នឹងសម្លេងកប៉ាល់ទូកអីនៅស្មត់ណាឬក៏វាចង់លូតលេងសបាយជាមួយនឹងពលឺប្រច័នអីចឹងទៅទៅបានវាហោះហ៎បងប្អូនចានេះឥឡូវយើងមកភ្លក់មើលចាបង្ហាញបងប្អូនថាមានរសជាតិឆ្ងាញ់យ៉ាងណាចានេះគេប្រើប្រឡាក់អំបិល ចាអបសើប្រៃខ្លាំងទេប្រៃលោមលោមហើយញ៉ាំជាមួយបាយក្តៅៗនិយាយពីថាឆ្ងាញ់មែនទេចាគេញ៉ាំពងចឹងឯងប៉ុន្តែបើសិនជាសាច់វាចាគេអាចយកទៅញ៉ាំឆៅបានប៉ុន្តែយកទៅស្ងោឬក៏ស្លអីគឺអត់បានទេវារឹងណាបងប្អូនចាលើនេះភ្លួមួយម៉ាត់មើលអូឆ្ងាញ់ណាស់ចាញញុំខ្ជិបតែម្ដងចូលចិត្តមែនទេនេះចាត្រី tobiu ហ្នឹងគឺមានចិត្តខ្លាំងតែ1%ទេនៅក្នុងខ្លួនវា ចាំចឹងហើយរៀងវាឡង់សាលូនចាប់វាអាចហោះហើរបានចាលោតផ្លោតចុះផ្លោតឡើងដោយប្រើប្រួយរបស់វាធ្វើជា SLAAP ហើយអ្វីដែលផ្លែគឺពវៀនវាគឺគ្លីណាបងប្អូនហើយវាអត់មានកាពះសម្រាប់ទុកអាហារទេអញ្ចឹងត្រីនឹងគឺវាຊីបានតែប្លង់តុងទេចាប់វាអត់ຊីប្រភេទត្រីតូចតូចជាងវាទេហើយមួយទៀតបងប្អូនដឹងទេនៅពេលដែលវាភញាក់ហើយវាហោះបាននឹងចាប់ពេលដែលត្រីម៉ាករ៉ូធំធំនឹងដេញវាចានៅក្នុងសមុទ្រអញ្ចឹងទៅ បានវាភ្ញាក់ចាប់វាហោចតែម្ដងចាល្អមើលណាបងប្អូនវាមានដូចជាស្លាប់ហោចហ่าអញ្ចឹងចាលើនេះវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការគាំទ្រផេកលាក់លេខណាไลអិនលឺនរបស់នាងខ្ញុំចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ